សួស្តីបងប្អូនទស្សនិកជនទាំងអស់ខ្ញុំបាទរស្មីត្រីតនមនិតឈុនសុចិត្តខ្ញុំជាគ្រូពេទ្យផ្នែកថ្មីនៃកងយុទ្ធពលខេមរៈភូមិន្ទនៃប្រជាជនអាចកម្ពុជាដែលខ្ញុំបាទមានវត្តមាននៅទីនេះគឺដើម្បីគ្រប់គ្រងដល់បេសកកម្មរបស់កងទ័ពសហរដ្ឋអាមេរិកដែលមានឈ្មោះថា Pacific Partnership 2012ខ្ញុំបាទកំពុងតែឈរនៅក្នុងបន្ទប់ព្យាបាលថ្មីស្រាប់សម្រាប់ផ្នែកថ្មីគឺយើងទទួលការព្យាបាលចំនួនអ្នកជំងឺចន្លោះពី100ទៅ150អ្នកក្នុងមួយថ្ងៃដោយសារតែកិច្ចសហការល្អរវាងក្រុមគ្រូពេទ្យនៃបណ្ដាប្រទេសគ្រប់ជាតិសាសន៍ដែលគាត់អញ្ជើញមកទីនេះហើយដោយសារតែបរិខាសម្ភារៈរបស់គាត់ទំនើបក៏ដូចជាបទពិសោធន៍នៃក្រុមគ្រូពេទ្យមកពីបណ្ដាប្រទេសផ្សេងៗគ្នាយើងរួមគ្នាអនុវត្តហើយរួមគ្នាបំពេញការងារប្រកបដោយភាពជោគជ័យដែលជាមូលហេតុនាំឲ្យយើងទទួលការព្យាបាលលើសពីការគ្រោងទុកដែលពួកយើងបានរៀបចំបាទ